ឥឡូវនេះជនសង្ស័យបាទទាំង4នាក់ខាងលើត្រូវបានបាទកម្លាំងជំនាញបាទនគរបាលខណ្ឌកោបាទធ្វើការបង្ហាញមុខបាទទីសាធារណៈមុនពេលបញ្ជូនទៅកាន់បាទតុលាការចាត់ការតាមច្បាប់បាទបាទជ្រាវបាទខកខ្លួនបានជនសង្ស័យជាបន្តបន្ទាប់ចំនួន4នាក់បាទក្នុងនោះបានមានទៅចាមចាប់នៅបាទចិត្តខេត្តតាកែវបាទសារ5ខ្នាហ្នឹងបាទបាទហើយបន្ទាប់មកមកចាប់បន្តនៅបាទម្ដុំចាក់សម្រាមបាទតទៀតបាទបាទករណីនេះបាទមានការជាផ្ទាល់ពីលោកវិរៈសេឯកជំនិថាអធិការខណ្ឌកោបាទដោយមានកម្លាំងជំនាញបាទដឹកនាំដោយលោកវិរៈស្រីតោបាទជាខ្សែអធិការរងទទួលផែនព្រមត្តនបាទធ្វើការស្រាវជ្រាវបាទចាប់ជនសង្ស័យបាទចំនួន4នាក់បាទចំណែកបាក់ពួក2នាក់ទៀតកំពុងតែធ្វើការរត់ខ្លួនបាទសមត្ថកិច្ចកំពុងធ្វើការស្រាវជ្រាវបន្តផងដែរបាទបាទសូមជម្រាបលោកថាជនសង្ស័យក៏លើបានធ្វើសកម្មភាពលួចម៉ូតូបាទចំនួន6គ្រឿងនៅក្នុងពេលមួយយប់បាទលួចបាទ6គ្រឿងបាទដោយមានហៅថាបណ្ដាញនៅខាងក្នុងបាទក្នុងការឋានហ្នឹងបាទបើកសោឲ្យបាទហើយក្រោយពេលលួចហើយសមត្ថកិច្ចបានបើកការស្រាវជ្រាវបាទដោយបាទបណ្ដឹងជនរងគ្រោះបានធ្វើការស្រាវជ្រាវរហូតដល់ឈានដល់ការចាប់ខ្លួនបានជនសង្ស័យចំនួនបាទ4នាក់។